ស្សនិកជនយើងនៅតែបន្តតាមដានពាក់ព័ន្ធជាមួយនឹងវិស័យវប្បធម៌ដែលនៅក្នុងនោះផងដែរគឺក្រសួងវប្បធម៌ថ្មីៗនេះបានចូលរួមនៅក្នុងការអបអរសាទរនិងលើកទឹកចិត្តសម្រាប់ផលិតផលរបស់និស្សិតនៃមហាវិទ្យាល័យសិល្បៈសូនរូបដែលបានការពារស្នាដៃបញ្ចប់នៅថ្នាក់បរិញ្ញាបត្ររបស់ខ្លួនឆ្នាំសិក្សា 2023-2024 ដែលទទួលបាននៅនិទេសល្អនិទេសល្អប្រសើរក៏ដូចជានិទេសល្អណាស់ផងដែរឯកឧត្តមសោមសុគន្ធរដ្ឋលេខាធិការតំណាងលោកជំទាវបណ្ឌិតសភាចារភឿងសកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចូលរួមជាអធិបតីអបអសាទរចំពោះលទ្ធផលរបស់និស្សិតមហាវិទ្យាល័យសិល្បៈសូនរូបទាំងនេះលោកសាស្ត្រាចារ្យសុផុនសំខាន់ប្រិទ្ធបរិយមហាវិទ្យាល័យសិល្បៈសូនរូបបានមានប្រសាសន៍ថានិស្សិតដែលជាបេក្ខជនត្រូវប្រឡងបញ្ចប់បរិញ្ញាបត្រក្នុងឆ្នាំ 2023-2024 ចាប់ពីថ្ងៃទី23រហូតដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2024សរុបមានចំនួន183នាក់ក្នុងនោះមានចំនួនទី26ឯកទេសតុបតែងលម្អនៃស្ថាបត្យកម្មមានចំនួន113នាក់នារី85នាក់ចំនួនទី15ឯកទេសគំនូរសាគមនាគមមានចំនួន47នាក់នារី16នាក់ចំនួនទី32ឯកទេសវិចិត្រកម្មមានចំនួន7នាក់នារី4នាក់ចំនួនទី30ឯកទេសចម្លាក់មានចំនួន2នាក់និងលោកគ្រូអ្នកគ្រូបំពេញយកបរិញ្ញាបត្រសូនរូបមានចំនួន14នាក់នារី8នាក់ជាក់ស្ដែងលទ្ធផលបង្ហាញថាបេក្ខជនទទួលបាននិទេសល្អប្រសើរចំនួន70នាក់និទេសល្អចំនួន48នាក់និទេសល្អណាស់និងចំនួន50នាក់និងមានការបោះបង់មួយនាក់ផងដែរចំណែកនិស្សិតមហាវិទ្យាល័យសិល្បៈសូនរូប3រូបក្នុងចំណោមនិស្សិតទាំង183នាក់គឺនិស្សិតមេងសៀងហៃឯកទេសចម្លាក់ទំនើបប្រធានបទរូបលោកអាចារ្យហែមជីវនិស្សិតលឿងយ៉ងសឹងឯកទេសតុបតែងលម្អនៃស្ថាបត្យកម្មប្រធានបទសារមន្ទីរតំបន់កោះកេនិងនិស្សិតផលវិចិត្រឯកទេសតុបតែងលម្អស្ថាបត្យកម្មប្រធានបទសិប្បកម្មនិងអភិរក្សឧបករណ៍តន្ត្រីបុរាណខ្មែរដែលទទួលបាននិទេសល្អអាចារ្យគឺនិទេស A បានបង្ហាញចំណាប់អារម្មណ៍រួមគ្នាយ៉ាងដូចនេះថាស្នាដៃដែលខ្ញុំលើកឡើងនេះគឺមានឈ្មោះលោកអាចារ្យហែមជីវបាទក្នុងគោលបំណងចង់រំលឹកដឹងគុណដែលលោកបានលះបង់ដើម្បីជាតិហើយមួយទៀតគឺចង់បង្ហាញឲ្យយុវជនចំនួនក្រោយបានដឹងពីស្នាដៃរបស់គាត់ដូចជាការចូលរួមដើម្បីបង្កើតវចនានុក្រមខ្មែរជាមួយនឹងសម្ដេចសង្ឃជូណាតហើយនឹងចង់បង្ហាញអំពីស្នាដៃដែលគាត់បានការពីអសរសាស្ត្រចាប់តាំងពីខ្ញុំចូលរៀននៅសាលាមហាវិទ្យាល័យសិល្បៈសូនរូបដំបូងគឺទទួលបាននៅការយល់ដឹងអំពីក្បួនខ្នាតយល់ដឹងអំពីការស្រាវជ្រាវយល់ដឹងជាច្រើនក្នុងការតម្លើងរូបធ្វើម៉េចឲ្យវាសមទី1ចំពោះការងារខាងក្រៅគេធ្វើអ្វីមួយគឺគេធ្វើតាមតែគំរូដែលគេដាក់ឲ្យតែចំពោះផ្នែកចម្លាក់ដែលចេញពីសាលាគឺវាភាពខុសគ្នាមុននឹងយើងធ្វើអ្វីមួយបង្កើតស្នាដៃអ្វីមួយយើងត្រូវស្រាវជ្រាវឲ្យបានច្បាស់ទៅលើក្បួនខ្នាតនិងសម្លៀកបំពាក់ដែលក្រងថ្ងៃនេះដែរខ្ញុំបានបញ្ចប់បរិញ្ញាបត្រជំនាញតុបតែងលម្អនៃស្ថាបត្យកម្មហើយទទួលបាននិទេស A ល្អប្រសើរបាទខ្ញុំបានមានអារម្មណ៍សប្បាយរីករាយហើយ
រំភើបនៅក្នុងចិត្តនេះជាឱកាសដ៏កម្រនៅក្នុងជីវិតរបស់ខ្ញុំដែលបានខិតខំកសាងធ្វើស្នាដៃដើម្បីប្រឡងបញ្ចប់បរិញ្ញាបត្រហើយទទួលបានលទ្ធផលគួរជាទីកោតប្រសើរដើម្បីយកទៅជូនលោកឪពុកអ្នកម្ដាយក្រុមគ្រួសារនិងលោកគ្រូអ្នកគ្រូជាពិសេសគឺសាស្ត្រាចារ្យដឹកនាំដែលលោកបានចំណាយពេលវេលាដែលមានតម្លៃផ្ដល់ការគាំទ្រការអប់រំការណែនាំនិងចែករំលែកបទពិសោធន៍ដែលលោកមានឲ្យខ្ញុំបាទនៅនាទីចុងក្រោយនេះខ្ញុំបាទសូមគោរពថ្លែងអំណរគុណថ្នាក់ដឹកនាំរាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីនិងក្រសួងពាក់ព័ន្ធនានាដែលលោកតែងតែខិតខំពុះពៀធ្វើយ៉ាងណាឲ្យសិល្បៈវប្បធម៌ជាតិដែលជាដួងព្រលឹងដួងវិញ្ញាណនិងជាអត្តសញ្ញាណជាតិរស់នៅតែរស់រវើកនៅក្នុងដួងចិត្តប្រជាជននិងបេះដូងរបស់ប្រជាជនខ្មែរយើងតរៀងទៅបាទមូលហេតុដែលសាសតែខ្ញុំជឿលើយកប្រធានបទសិប្បកម្មនិងអភិរិយឧបករណ៍តន្ត្រីបរាងខ្មែរនឹងដោយសារតែខ្ញុំយល់ឃើញពីគុណតម្លៃនៃសម្បត្តិគុណតម្លៃនៃឧបករណ៍តន្ត្រីបរាងខ្មែរដូនតារបស់យើងដែលគាត់បានបន្សល់ទុកហើយខ្ញុំក៏បានឃើញពីស្នាដៃនៃសិល្បករដែលគាត់បង្កើតនៃឧបករណ៍នឹងផងដែរបើសិនជាមានគម្រោងនេះបង្កើតឡើងជាពិតមែនខ្ញុំសង្ឃឹមថាសិល្បករដែលគាត់មានចំណេះជំនាញខាងផ្នែកឧបករណ៍នឹងគឺគាត់អាចនឹងរកប្រាក់ចំណូលបន្ថែមបានកាន់តែច្រើនហើយមួយនេះផងដែរខ្ញុំនឹងសង្ឃឹមថាវាជាផ្នែកមួយក្នុងការជួយជំរុញឲ្យប្រជាជនខ្មែររបស់យើងឲ្យស្គាល់យល់ដឹងបន្ថែមអំពីគុណតម្លៃនៃឧបករណ៍តន្ត្រីបរាងខ្មែររបស់ដូនតារបស់យើងហើយក៏ចូលរួមក្នុងការជួយផ្សព្វផ្សាយទាំងអស់គ្នាអំពីឧបករណ៍តន្ត្រីបរាងខ្មែរពីព្រោះវាជាឧបករណ៍មួយដែលបុព្វបុរសរបស់យើងក៏បានរក្សានិងថែរក្សាកន្លងមកឆ្លៀតក្នុងឱកាសនោះឯកឧត្តមសោមសុគន្ធតំណាងលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏សូមចូលរួមអបអរសាទរនិងរីករាយចំពោះលទ្ធផលរបស់និស្សិតយ៉ាងគាប់ប្រសើរបំផុតលើស្នាដៃដែលបានបញ្ចប់ការសិក្សារយៈពេល4ឆ្នាំកន្លងមកនេះជាពិសេសមាតាបិតាអាណាព្យាបាលដែលលោកយល់ថាកូនកូនរបស់គាត់បានឆ្លងកាត់ការសិក្សាអស់រយៈពេល4ឆ្នាំនិងទទួលបានលទ្ធផលគួរជាទីគាប់ចិត្តនាល្ងាចនេះក្រោយបញ្ចប់បរិញ្ញាបត្រនៅថ្ងៃនេះក៏ជាផ្នែកមួយនៃការសម្រាលប៉ុន្តែនៅពេលក្មួយក្មួយនិស្សិតចេញពីមហាវិទ្យាល័យសិល្បៈសូនរូបក៏រត់តែបង្កើននឹងចំណេះជំនាញដែលមាននេះទៅបម្រើការងារតាមបណ្ដាក្រសួងស្ថាប័នអង្គភាពឲ្យកាន់តែមានការអភិវឌ្ឍលឿនឆ្ពោះទៅមុខផ្អែកលើគោលដៅចំណេះដឹងដែលបានឆ្លងកាត់ការសិក្សាកន្លងមកនេះ។